ជំរាបសួរបងប្អូនទាំងអស់គ្នាសុខសប្បាយជាទេបងបងចាបងថ្ងៃនេះវិភេទនេតាជីមបៃលិនសូមចេញជាមួយនឹងត្បូងបឹងកញ្ចាក់ម៉ាឡុកបងណាចាបងសម្រាប់បឹងកញ្ចាក់ម៉ាឡុកនេះស្អាតខ្លាំងមែនតែនហើយសម្រាប់ពណ៌របស់គេដូចបងបានឃើញអញ្ចឹងបងសម្រាប់ពណ៌របស់គេលក្ខណៈរៀងជ្រៀកគ្នាបន្តិចបន្តិចទេណាបងណាចាប៉ុន្តែខ្ញុំបញ្ជាក់បងសម្រាប់បឹងកញ្ចាក់នេះគឺប្រភេទអឺត្បូងឆ្នៃឆៅចាបងហ្នឹងហើយអឺសម្រាប់រាវរាងរបស់គេគឺដំណក់ទឹកទាំងអស់បងចាតំណក់ទឹកបងសេរីខ្នាតនេះបងបងអាចយកទៅធ្វើជាស្វារ៉េបានណាបងចាអាចយកធ្វើជាស្វារ៉េកញ្ចុំចិញ្ចៀនឬកញ្ចុំកវលអីបានបងណាហើយសម្រាប់ខ្សែដៃក៏យើងអាចឆ្នៃបានដែរបងព្រោះដោយសារមានម៉ូដខ្លះក៏យើងយកតំណក់ទឹកយកទៅឆ្នៃលក្ខណៈជាម៉ូដដែរអញ្ចឹងណាបងសម្រាប់បឹងតចាក់លុកនេះណាបងតម្លៃពិសេសហើយមានក៏អត់ច្រើនដែរអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់អាច chat ចូល page បានណាបងណាសម្រាប់ size របស់គេគឺទំហំសេរី3គុណ4ចាមានគ្រាប់ខ្លះ3គុណនឹង4.2អីអញ្ចឹងណាបងហ្នឹងហើយសម្រាប់តម្លៃរបស់គេគឺល្អខ្លាំងមែនតើតម្លៃពេញគឺ1ការ៉ាត់15ដុល្លារប៉ុន្តែសម្រាប់បងបងយកចាប់ពី5ការ៉ាត់ឡើងខ្ញុំគិតជូនត្រឹមតែ12ដុល្លារជូននេះអញ្ចឹងបងបងស្រឡាញ់អាច chat ចូល page បានណាបងណាតែមានអត់ច្រើននេះបងបង OK បងបងជួបគ្នាវីដេអូក្រោយៗទៀតបងណាចាជម្រាបលាបងបង។